ក្រុមអ្នករកស៊ីដឹកជញ្ជូនផ្ទុះការតវ៉ាជាមួយមន្ត្រីគយព្រំដែនប្រជាករណីបង្កប់ឲ្យបង់លុយ 15,000 រៀលក្នុងមួយតោនប្រជាពលរដ្ឋជាអ្នករកស៊ីដឹកជញ្ជូនពីប្រទេសវៀតណាមទាំងអស់បានលើកគ្នាមកតវ៉ានៅមុខទីស្នាក់ការគយដើម្បីសុំបង់លុយឲ្យគយដូចមុនដដែលពលគឺបង់ចំនួន បានជួនដំណឹងដល់អ្នករកស៊ីដឹកទំនិញចេញពីប្រទេសវៀតណាមទាំងអស់ដែលមានរថយន្តនិងរ៉ឺម៉កត្រូវបង់លុយគិតជាតោនទៅវិញក្នុងជែកមួយតោនគយបង្កប់ឲ្យបង់លុយ50ម៉ឺនរៀលបើច្រើនតោនគិតតាមចំនួនលុយនោះទៅអ្នកដឹកជែករូបនោះនិយាយបន្តថាសូមអង្វរគយឲ្យយកដូចពីមុនត្រឹមតែដឹកកន្លះឡានដល់ 50,000 រៀលបានហើយទើបប្រជាពលរដ្ឋអាចរកស៊ីមុខរបរនេះបានអ្នករកស៊ីដឹកជញ្ជូន ផ្លែចេកចេញពីប្រទេសវៀតណាមបានន័យយេបន្តថារដ្ឋសារតែគយមិនព្រមចោះតម្លៃបងលុយទើបក្រុមអ្នករកស៊ីដឹកជេកចេញពីប្រទេសវៀតណាមទាំងអស់គ្នាបានមកធ្វើការតវ៉ាប្រមាណជាង 100នាក់និងនាំយករថយន្តទាំងអស់មកជាមួយទៅឈប់នៅមុខទីស្នាក់ការរដ្ឋកោគយតែត្រូវលោកជ្រុនសុខិនអនុប្រធានការិយាល័យគយនិងរដ្ឋកោប្រជាការិយាល័យរៀងលុះក្រោយមកស្រាប់តែមានមន្ត្រីនគរបាលច្រក ទ្វីអន្តរជាតិមកជួយសម្រភសម្រួលទៅដល់ប្រជាពលរដ្ឋនិងស្ថាប័នគយទើបព្រមព្រៀងគ្នាលោកជុនសុខិនមន្ត្រីគយបានណែនាំទៅអ្នកដឹកជញ្ជូនថាអ្នកដឹកជញ្ជូនទាំងអស់អាចដឹកជញ្ជូនតាមធម្មតាដោយរាល់ដងបានវិញដដែល ពលរដ្ឋអ្នកតវ៉ាម្នាក់បានសង្កេតឃើញថានៅទីស្នាក់ការគយអង្គុយចាំត្រួតពិនិត្យមុខទំនិញចេញចូលនៅច្រកទ្វារអន្តរជាតិប្រៃចាក់មានក្រុមស្លៀកពាក់ស៊ីវិលពីរនាក់ដេញតាមចាប់ឡានដឹកទំនិញដោយជិះម៉ូតូកាក់មុខរថយន្តទាលុយជារៀងរាល់ថ្ងៃ ពលរដ្ឋបន្តទៀតថាមន្ត្រីគយច្រកទ្វារព្រំដែនអន្តរជាតិប្រជាសុតណាស់មែនទេបានជាប្រើកម្លាំងមនុស្សក្រៅគ្រប់ខណ្ឌរត់មកចាំដេញតាមឡានដឹកទំនិញទាលុយបែបនេះទៅវិញ Power Plus. Power to win.